នៅក្នុងប្រទេសនឹងការប្រទេសអស់ហើយម្ដងលោកជំទាវលោកស្រីទាំងអស់គ្នាផងបាទក្នុងរដូវបុណ្យភ្ជុំនេះបាទបាទលោកករណាស្ថិតនៅក្នុងតំបន់ណាមួយនៅខេត្តបាត់ដំបងឬក៏ខេត្តប៉ៃលិនបាទខ្ញុំខ្ញុំស្ថិតនៅក្នុងស្រុកវត្តណាំនៅក្នុងស្ថិតនៅក្នុងស្រុកវត្តណាំនៅខេត្តបាត់ដំបងបាទក្នុងសម័យក្រែងបាទបាទបាទស្រុករតនមណ្ឌលខេត្តបាត់ដំបងណាអាកាសធាតុយ៉ាងម៉េចដែរលោកកណានៅបាទអាកាសធាតុនៅបាត់ដំបងគឺមេឃអាប់ពួរលោកអាយុអាប់ពួរខ្លាំងមានព្រៀងត្រយៗមកលោកអាយុអត់យ៉ាងសោះអូឥឡូវស្ថានភាពខ្ញុំសង្កេតឃើញថាបាត់ដំបងមួយផ្នែកឬខេត្តដីផ្សេងទៀតទន្ទឹមនឹងខេត្តដីមួយចំនួននៅក្នុងប្រជាជាតិកម្ពុជាយើងរងគ្រោះដោយទឹកជំនន់បាទខេត្តមួយចំនួនឬខេត្តបាត់ដំបងមួយចំនួនគឺអត់មានទឹកត្រូវបានស្រូវងាប់អស់បាទចុះស្ថានភាពនៅរតនមណ្ឌលយ៉ាងម៉េចដែរទឹករឿងស្រូវរឿងកំណាំកសិកម្មរបស់ប្រជាពលរដ្ឋយើងបាទបាទនៅស្រុករតនមណ្ឌលគឺមានទឹកលោកកញ្ញុមានទឹកគឺទឹកច្រើនមែនតើលោកកញ្ញុតំបន់ខ្លះគឺលិចតែម្ដងបាទក៏ដូចជានៅក្រុមទំនប់ពហុបំណងគឺទឹកច្រើនតែម្ដងបាទនឹងធ្វើអីចង់លិចហើយលោកកញ្ញុបាទអូបាទមើលប្រយ័ត្នប្រយែងផងប្រាប់ប្រជាពលរដ្ឋយើងមានសារអីបើសិនជាយើងផ្ញើសារទៅសូមឲ្យប្រយ័ត្នប្រយែងជ្រូកស្ដាន់មន់ទាគូកបីដំរីសេះអីណាជាពិសេសគឺមនុស្សបាទគឺមនុស្សកាលណាមនុស្សគ្រោះថ្នាក់គឺយើងខាតបងធំណាស់បើសត្វប្រឡាត់អីមិនអីយើងអាចរកបានចិញ្ចឹមបានទៀតមិនអញ្ចឹងណាអរគុណលោកករណាមានសេចក្តីរីកាពីអវ័យដែរព្រឹកនេះបាទជាថ្ងៃផ្សាយពិសេសក្នុងថ្ងៃបិទកម្មវិធីផ្សាយផ្ទាល់របស់យើងថ្ងៃនេះបាទបាទថ្ងៃនេះខ្ញុំមានព័ត៌មានមួយពាក់ព័ន្ធនឹងបឹងតាប៉ុកស្ថិតនៅក្នុងស្រុកឯភ្នំបាទលោកវិជ្ជាអូបាទសូមអញ្ជើញធ្វើសេចក្តីរាយការណ៍បាទបាទពិតជាពូកែនិយាយមែនលោកលងផលគុណតាមទីកាពីពូម៉ែមកមិនដើអាណាគេសុំគ្នាអាចដីក្នុងបឹងតាប៉ុកសិនសំដីនេះរបស់លោកផលគុណប្រធានធនធានទឹកខេត្តបាត់ដំបងពិតវាពិតជាចម្លែកបំផុតក្រុមហ៊ុនមួយបានដឹកអាចដីយកទៅចាក់បឹងតាប៉ុកនៅអ្នកខ្លះហើយថាបឹងកញ្ចៅគឺជាបឹងបរមបុរាណដ៏ធំមួយតាំងពីសម័យបុរាណយូរលង់ណាស់មកហើយមានទីតាំងស្ថិតនៅក្នុងភូមិឈូសអីឃុំពីមហើយជាប់ឯភ្នំខេត្តបាត់ដំបងក្រុមពាក្យថាផ្ញើអាចដីនៅក្នុងបឹងនេះមួយរយៈសិនហើយពេលសាងសង់កំណងគ្នាទឹកស្ទឹងកង្កែត្រង់ចំណុចសាលាតអូនបានរួចក្រុមហ៊ុននឹងកាយយកអាចដីនោះមកវិញដើម្បីលុបការដ្ឋានវិញខាងលើនេះជាសម្ដីរបស់លោកលងផលគុណប្រធានធនធានទឹកនិងអូតូនិយមខេត្តបាត់ដំបងបំភ្លឺនិងចំពោះអ្នកកាសែតទាំងអស់បាទលោកកដាស្លេះត្រឹមនឹងសិនខ្ញុំសុំសួរបន្តិចតែខ្ញុំតាមការពូម៉ែខ្ញុំដែរខ្ញុំអត់ដែលឮថាណាយកអាចដីទៅផ្ញើទៅបឹងអញ្ចឹងបានន័យថាតាមរូបភាពមិញនេះបាទរូបភាពមិញនេះគឺគេចាក់លុបបឹងតែម្ដងបាទបាទគេចាក់លុបបឹងនឹងតែម្ដងលោកកញ្ញុហើយលោកមន្ត្រីស្ទើភ្លើងអីឡុងប្រគុណហ្នឹងគេថាអីគេផ្ញើអាចដីទៅបឹងបាទបាទគេថាគេយកគេអាចដីហ្នឹងទៅផ្ញើក្នុងបឹងនឹងសិនលោកវិទ្យាគោគេថាគេទឹកនឹងហើយគេយកអាចដីកែអាចដីទៅវិញអីមន្ត្រីប្រធានមន្ទីរអូតូនិយមខេត្តបាត់ដំបងដូចជាមិនឯងដូចជារឿងមុនប្រជាពលរដ្ឋកាយស្រះទឹកសត្វប៉ះពាល់អីបលាយសត្វធារាសាសអីណាឥឡូវនេះមកចាក់ដីលុបបាទចាក់ដីលុបអីលុបលុបបឹងបឹងតាប៉ុកចាក់ដីលុបបឹងតាប៉ុកគេថាផ្ញើអាចដីបាទគេថាផ្ញើអាចដីក្នុងបឹងនឹងស្អីមន្ត្រីដែលមានចរិតមិនសូវគ្រប់ប៉ុណ្ណឹងមានប្រមាណអ្នកទៀតបោះនេះវាហួសហេតុពេកឥឡូវលោកកាណាយល់យ៉ាងម៉េចមិនអានបន្តទៀតទៅយល់វិញនិយាយរឿងយល់វិញបាទយល់ថាម៉េចរឿងហ្នឹងថាបាទខ្ញុំថាវាមិនដាល់ទៅវិលូនទីតាពលធិការមកពីណានឹងក្នុងបឹងអាម៉េចខ្ញុំអត់យល់លោកគេយល់ទៅពេលអញ្ចឹងពជាបុរតគាត់ជាសង្ស័យគាត់សង្ស័យថាអាចគប់ខិតជ្រៀតជាប្រព័ន្ធ
ទៅទៅទៀតហ្នឹងទៅជាកម្មសិទ្ធិឯកជនមកបឹងហ្នឹងហើយបឹងហ្នឹងទៅពីនូនពីតាមកគ្មាននរណាហ៊ានប៉ះពាល់ផងបាទអាឡៃហ្នឹងហើយគេថាថារូបភាពនៃការរំលោភបំពានយកដីរដ្ឋបាទធ្វើយ៉ាងណាវិសោធនកម្មឲ្យខ្លាចជាដីឯកជនរបស់មន្ត្រីខលខូចមន្ត្រីពុករលួយមកក្តាប់តូចជាវិសាសគឺពួកមន្ត្រីបែកកទេធំប្រឡំដេកឬក៏ពួកមន្ត្រីបែកប្រហែលថាក្របលពៅស្ងោទី4នោះបាទបាទអេយកអាចដីទៅផ្ញើបឹងវាមិនដែលមានលោកព្រះអីគាត់ស្គួតស្គួតចឹងឲ្យធ្វើប្រធានជំនឿទឹកដែរលោកកែញួរខ្ញុំកាន់នេះបាទជឿប៉ុន្តែគ្រាន់តែចាក់អាចដីឲ្យនឹងមានលោកកែញួរក្នុងរូបភាពលោកកែញួរបាទអូអាចបានមកគូលបងហើយបាទបកគោលបងហើយមានដាក់ដីបាក់មានដាក់ខ្សែលូសពាត់នេះបាទពាត់បាត់អីនេះបាទនឹងមានជាផ្ញើអាចដីមែនអត់ខ្ញុំចង់ជួយទៅគាត់តែបន្តែគាត់គាត់នៅបំពេញថាគាត់ផ្ញើអាចដីតែប៉ុណ្្នឹងគាត់អត់និយាយទៀតអឺលោកលោកកាណាទៅតរឿងនឹងទៀតភ្ជុំហើយបាទភ្ជុំហើយនឹងតរឿងនឹងទៀតខ្ញុំនឹងឡើងខ្ញុំនឹងឡើងជួបមួយលោកកាណាទៀតរឿងនឹងប៉ុន្តែគាត់ដល់ឥឡូវនេះសេចក្តីរាយការណ៍ប៉ុណ្ណេះជាដំណឹងមួយដល់អាយដំបាទងួនរតនៈក្នុងនាមលោកជាមន្ត្រីបញ្ជាការឯកភាពខេត្តបាទគឺពិសេសសវាយស្រុកតែម្ដងសរាយស្រុកឯកភ្នំមើលលោកប្រធានមន្ត្រីនឹងផងព្រោះក្នុងដែនដីរបស់លោកបាទហើយពិសេសគឺសូមផ្ដាំទៅដល់លោកសុយសែនរដ្ឋមន្ត្រីក្រសួងរាយរដ្ឋាភិបាលអូមិនមែនសុយសែនទេនេះលឹមគៀងហោបាទមែនទេបាទខាងធនធានទឹកនៅអតរយមបានលឹមគៀងហោបាទសូមអេដមមេតាមើលអេរិយាបតនិងការប្រព្រឹត្តទៅរបស់លោកលងផលគុណប្រធានមន្ត្រីរាយនិងប្រធានមន្ត្រីអតរយមនិងធនធានទឹកនៅអតរយមខេត្តបាត់ដំបងផងបាទព្រោះអើអត់ដែលមានដូនតាណាយកដីទៅផ្ញើក្នុងបឹងទេយកអាចដីផ្ញើក្នុងបឹងទេព្រោះឆ្លើយនោះគេនឹងស្គួតបើស្គួតស្គួតតឯងកុំឲ្យគេស្គួតជាមួយមែនទេលោកកាណាបាទបើលោកស្គួតធួតទៅលោកទៅណាកុំឲ្យគេស្គួតជាមួយក៏ក្មេងទាំងកើតក៏គ្មានអាណាគេជឿដែរចាក់ដីលុបបឹងថាយកអាចដីផ្ញើបឹងមើលលោកកាយវិញណាលោកកាយវិញពេលណាមានសួរទេមានសួររឿងហ្នឹងទេបាទបាទព្រោះអារបៀបផ្ញើអាចដីក្នុងបឹងក្នុងអីចឹងបាទថាឥឡូវទលេក៏លុបអស់បឹងក៏លុបអស់ព្រែកក៏លុបអស់ស្ទឹងមួយចំនួនក៏លុបអស់បាទហើយកន្លែងខ្លះទៀតចាក់ដីលុបអាស្ពានគេធ្វើឲ្យធ្វើផ្លូវជាតិគេចាក់ដីបិទផ្លូវទឹកផ្លូវអីអស់លីងហើយអាជ្ញាធរគ្មានមើលទេអាជ្ញាធរមួយចំនួនឲ្យតែបានលុយផ្លុកលុយផ្លុកលុយផ្លុកកន្លែងហ្នឹងឯងដែលជាគ្រោះថ្នាក់ដល់រាជរដ្ឋាភិបាលចំពោះមន្ត្រីខលខូចមកក្តាប់តូចហ្នឹងឯងអរគុណណាស់មើលចុងក្រោយមានអីបន្ថែមជុំពោលជាអេដមយកទាំងអស់ជុំធ្វើដំណើរតាមផ្លូវទៅមកគ្រប់ច្បាប់ចរាចរណ៍ផងណាស់មើលហុកចាកុំបាក់មកហើយមានជាពិសេសជុំពោលលោកអ្នកយុនឹងសិនគូសាក្នុងពេលពិធីបុណ្យនេះជុំជួបតែទីក្រៃសុខគឺទីក្រៃចម្រើនបាទសាធុសាធុសាធុបាទអរគុណបងកណ្ដាជំរាបលាសុខចម្រើនដូចគ្នាសុខចម្រើនដូចគ្នាណាទាំងគ្រួសារបាទអឺថ្ងៃ1ថ្ងៃ1ក្រោយភ្ជុំរួចថ្ងៃ1ខែ10យើងជួបគ្នាបាទអរគុណបាទអរគុណប្រិមិត្តទូរទស្សនិកជនដូចជាមិនធ្លាប់បានឮតតែសោះបាទពាក់ព័ន្ធនឹងពាក្យសម្ដីដូចមន្ត្រីបែបបាទកទេលធំប្រឡំដេកគឺលោកប្រធានមន្ត្រីបាទធនធានទឹកនៅអតុនិយមខេត្តបាត់ដំបងឡុងផលគុណបាទអីយកដីទៅចាក់លុបបឹងហើយគេសួរទៅថាដីផ្ញើផ្ញើអាចដីហើយឥឡូវធ្វើលបងដាក់បាឡាលួសពាត់បាត់បាទមើលកាយវិញពេលណាប្រិមិត្តទូតនិកជនចាំតាមដានជាផ្សេងបងប្អូននៅខាងឯភ្នំចាំតាមដានមើលតើតើលោកឡុងផលគុណកាយអាចដីចេញពីបឹងវិញនៅពេលណាបាទអរគុណឥឡូវយើងសូមបញ្ចប់សេចក្តីការត្រឹមប៉ុណ្្នឹងងារ